សូមស្វាគមន៍តើអ្នកធ្លាប់ឆ្ងល់ទេថាតើមានមនុស្សប៉ុន្មានអ្នកដែលរកលុយបានដោយគ្រាន់តែចែករំលែកប្រព័ន្ធវីដេអូទីផ្សារដូចនេះអញ្ចឹងខ្ញុំមានដំណឹងល្អសម្រាប់អ្នកវាសាមញ្ញហើយវាមិនមែនសម្រាប់តែឥស្សរជនឬអ្នកដែលមានបទពិសោធន៍នោះទេយើងហៀបនឹងបង្ហាញអ្នកពីរបៀបដែលអ្នកណាម្នាក់អាចរកប្រាក់ចំណូលតាមរយៈប្រព័ន្ធរបស់យើងដោយគ្រាន់តែនៅកន្លែងត្រឹមត្រូវនៅពេលវេលាត្រឹមត្រូវសូមណែនាំ Merlife ដែលជាក្រុមហ៊ុននៅពីក្រោយឱកាសដ៏អស្ចារ្យនេះជាមួយនឹងភាពជោគជ័យជាមួយស្វត្ត Merlife ដំណើរការនៅក្នុងទ្វីបទាំង5និងបានផ្ដល់អំណាចដល់អ្នកធ្វើដំណើរជាងរាប់រយរាប់ពាន់នាក់ឲ្យទទួលបានបទពិសោធន៍កាន់តែច្រើនបេសកកម្មរបស់យើងគឺច្បាស់លាស់ធ្វើឲ្យបំណងប្រាថ្នាក្លាយជាការពិតមិនថាអ្នកកំពុងស្វែងរកការធ្វើដំណើរសន្សំឬរកប្រាក់ចំណូលទេ Merlife បានបង្កើតប្រព័ន្ធដ៏ល្អឥតខ្ចោះដើម្បីជួយអ្នកធ្វើវាទាំងអស់រួមជាមួយ Merlife យើងមាន Travel Advantage ដែលជាភ្នាក់ងារទេសចរអនឡាញមួយដែលត្រូវបានរចនាឡើងដើម្បីជួយអ្នករុករកពិភពលោកខណៈពេលដែលសន្សំប្រាក់បេសកកម្មរបស់យើងគឺផ្ដល់ជម្រើសធ្វើដំណើរកាន់តែច្រើនការសន្សំកាន់តែច្រើននិងសំខាន់បំផុតគឺឱកាសដើម្បីរកប្រាក់ចំណូលខណៈពេលកំពុងធ្វើដំណើរនេះជាឱកាសរបស់អ្នកក្នុងការក្លាយជាផ្នែកមួយនៃវិស័យដ៏គួរឲ្យរំភើបនិងរកប្រាក់ចំណេញជាមួយនឹងលទ្ធភាពគ្មានទីបញ្ចប់ចូលយើងក្លាយជាមនុស្សពិតតើអ្នកណាមិនធ្លាប់ស្រមៃចង់ចែករំលែកដំណើរផ្សងព្រេងសាហ្វារីអាហ្វ្រិករបស់ពួកគេនៅលើ Instagram រស់នៅក្នុងជីវិតដ៏ប្រណីតនៅទីក្រុងឌូបៃឬមើលថ្ងៃលិចនៅ Santorini បញ្ហាគឺថាក្តីសុបិនទាំងនេះច្រើនតែភ្ជាប់មកជាមួយនឹងឧបសគ្គធំពីរគឺមិនមានលុយគ្រប់គ្រាន់ឬមិនមានពេលវេលាដើម្បីរៀបចំផែនការសម្រាប់បទពិសោធន៍ទាំងនេះនោះហើយជាកន្លែងដែល Merlife ចូលមកយើងបានបង្កើតក្លឹបទេសចរមួយដែលលុបបំបាត់ឧបសគ្គទាំងនេះជាមួយនឹងប្រព័ន្ធប្រកបដោយភាពច្នៃប្រឌិតមួយដែលត្រូវបានរចនាឡើងដើម្បីធ្វើឲ្យក្តីសុបិនទាំងនេះអាចចូលដំណើរការបានចូលយើងពិនិត្យមើលឲ្យកាន់តែច្បាស់អំពីរបៀបដែលឧស្សាហកម្មទេសចរដំណើរការជាប្រពៃណីសន្តាគារនានាចុះបញ្ជីបន្ទប់របស់ពួកគេតាមតម្លៃសាធារណៈនៅលើគេហទំព័ររបស់ពួកគេឬតាមរយៈអ្នកលក់ដុំដែលចរចាតម្លៃបានល្អជាងការផ្សព្វផ្សាយបន្ទប់ទាំងនេះទៅកាន់ដៃគូអនឡាញនិងក្រៅបណ្ដាញរបស់ពួកគេនៅក្នុងប្រព័ន្ធប្រពៃណីអ្នកចំណាយច្រើនជាងគ្រាន់តែសម្រាប់បន្ទប់អ្នកក៏កំពុងចំណាយសម្រាប់ការចំណាយទីផ្សារទាំងអស់ដែលចូលទៅក្នុងការផ្សព្វផ្សាយសេវាកម្មទាំងនេះផងដែរមានក្រុមហ៊ុនធំពីរដែលគ្រប់ដណ្ដប់លើឧស្សាហកម្មនេះគឺ Booking Holdings ដែលជាម្ចាស់ម៉ាកល្បីដូចជា Booking.com, Priceline, Agoda, Kayak ជាដើមនិង Expedia Group ដែលមាន Expedia, Orbitz, Hotels.com និងច្រើនទៀតនៅក្រោមឆ័ត្ររបស់ខ្លួនក្រុមហ៊ុនទាំងនេះមានរឿងមួយដូចគ្នាពួកគេបានវិនិយោគរាប់លានដុល្លារសូម្បីតែរាប់ពាន់លានក្នុងការធ្វើទីផ្សារដើម្បីធ្វើឲ្យវេទិការបស់ពួកគេមានឈ្មោះល្បីល្បាញប៉ុន្តែទីមើលថាមានអ្វីកើតឡើងការចំណាយទីផ្សារភាគច្រើនទាំងនោះត្រូវបានផ្ទេរទៅអ្នកដែលជាអតិថិជនដូច្នេះនៅពេលអ្នកកក់តាមរយៈគេហទំព័រទាំងនេះជារឿយអ្នកចំណាយរហូតដល់100ច្រើនជាងតម្លៃដើមដែលលាក់ទុកក្នុងការកំណត់តម្លៃសាធារណៈប៉ុន្តែនេះជាចំណុចរបត់នៅពេលអ្នកកក់តាមរយៈ Merlife and Travel Advantage យើងបានបង្កើតវិធីមួយដើម្បីជៀសវាងការចំណាយទីផ្សារដ៏ច្រើនទាំងនោះជំនួសឲ្យការវិនិយោគរាប់លានដុល្លារទៅលើការផ្សាយពាណិជ្ជកម្មយើងពឹងផ្អែកលើអ្នកចែកចាយឯករាជ្យនិងការធ្វើទីផ្សារពីមាត់មួយទៅមាត់មួយពីអតិថិជនស្មោះត្រង់របស់យើងដែលចែករំលែកបទពិសោធន៍របស់ពួកគេជាមួយក្រុមគ្រួសារនិងមិត្តភ័ក្តិនេះអនុញ្ញាតឲ្យយើងផ្ដល់ជូនអ្នកនៅតម្លៃលក់ដុំជាមួយនឹងប្រាក់ចំណេញតិចតួចប៉ុណ្ណោះជាធម្មតាអ្នកនឹងមិនអាចរកឃើញតម្លៃទាំងនេះនៅលើគេហទំព័រសាធារណៈបែបប្រពៃណីបានទេពីព្រោះយើងកំពុងកាត់បន្ថយអន្តរការីហើយផ្ដល់ជូនអ្នកនៅសិទ្ធិចូលប្រើប្រាស់ដោយផ្ទាល់ទៅកាន់ការសន្សំផ្ដាច់មុខការគ្រប់គ្រងដែលមិនអាចប្រៀបផ្ទឹមបាននឹងសេវាកម្មជាច្រើនតើអ្នកបានកត់សម្គាល់ឃើញទេថាមានឧស្សាហកម្មជាច្រើនកំពុងផ្លាស់ប្ដូរទៅរកគំរូសមាជិកភាពសូមគិតអំពីកន្លែងហាត់ប្រាណក្លឹបជនបទនិងសូម្បីតែរោងកុនឥឡូវនេះក្រុមហ៊ុនផ្ដល់សេវាកម្មដូចជា Netflix, Spotify និង Zoom ក៏បានទទួលយកគំរូនេះផងដែរវាបានក្លាយជាបទដ្ឋានថ្មីពីព្រោះវាផ្ដល់នូវសិទ្ធិចូលប្រើប្រាស់ខ្លឹមសារនិងសេវាកម្មផ្ដាច់មុខជាការប្រសើរណាស់យើងបានប្រើប្រាស់គំរូដូចគ្នានេះក្នុងការធ្វើដំណើរយើងបានបង្កើតក្លឹបទេសចរមួយដែលមានសមាជិកភាពដែលផ្ដល់ឲ្យអ្នកនូវសិទ្ធិចូលប្រើប្រាស់គ្មានដែនកំណត់ចំពោះកិច្ចព្រមព្រៀងដ៏អស្ចារ្យលើការធ្វើដំណើរស្រមៃមើលថាវិស្មការបន្ទាប់របស់អ្នកអាចជួយអ្នកសន្សំប្រាក់បានរាប់រយសូម្បីតែរាប់ពាន់ដុល្លារដែលអាចទូទាត់ថ្លៃសមាជិកភាពទាំងមូលរបស់អ្នកជាមួយនឹងការធ្វើដំណើរតែមួយដងប៉ុណ្ណោះផ្នែកដ៏ល្អបំផុតអ្នកសន្សំបានកាន់តែច្រើនអ្នកនឹងកាន់តែចង់ធ្វើដំណើរវាក្លាយជាញៀនប៉ុន្តែវាមិនឈប់ត្រឹមនឹងទេជាមួយនឹងសមាជិកភាពរបស់យើងអ្នកក៏ទទួលបានពិន្ទុក្តីភាពសម្រាប់រាល់ប្រាក់ដុល្លារដែលបានចំណាយលើការជីវប្រចាំខែរបស់អ្នកផងដែរពិន្ទុទាំងនេះអាចត្រូវបានប្ដូរយកការបញ្ចុះតម្លៃកាន់តែច្រើនលើការកក់នាពេលអនាគតរបស់អ្នកសូមគិតអំពីវាដូចជា Netflix ផ្ដល់រង្វាន់ដល់អ្នកជាមួយនឹងពិន្ទុដើម្បីទិញ DVD ភាពយន្តដែលអ្នកចូលចិត្តសម្រាប់អ្នកប្រមូលទាំងអស់នេះក្នុងតម្លៃទាបជាងបន្តិចពីព្រោះអ្នកជាសមាជិកដែលបង់ប្រាក់នោះជាអំណាចនៃប្រព័ន្ធរបស់យើង Travel Advantage ផ្ដល់ជូននូវសេវាកម្មជាច្រើនប្រភេទដើម្បីបំពេញតម្រូវការរបស់អ្នកធ្វើដំណើរគ្រប់ប្រភេទចាប់ពីសណ្ឋាគារនិងរមណីយដ្ឋានរហូតដល់ជើងហោះហើរនាវាកម្សាន្តជួលរថយន្តសកម្មភាពនិងសូម្បីតែដំណើរកម្សាន្តជាក្រុមផ្ដាច់មុខដែលគេស្គាល់ថាជាបទពិសោធន៍ជីវិតយើងមានវាទាំងអស់មិនថាអ្នកកំពុងស្វែងរកវិស្មកាលដែលពោពេញដោយដំណើរផ្សងព្រេងឬការរត់គេចខ្លួនដ៏ប្រណីតនោះទេវេទិការបស់យើងមានអ្វីមួយសម្រាប់មនុស្សគ្រប់គ្នា។ អតិថិជនរាប់រយរាប់ពាន់នាក់នៅទូទាំងពិភពលោកបានជឿទុកចិត្តលើ Travel Advantage រួចហើយយើងទទួលបានចំណាត់ថ្នាក់ស្ទើរតែល្អឥតខ្ចោះគួរឲ្យចាប់អារម្មណ៍នៅលើ Trustpilot ហើយយើងមានវិញ្ញាបនបត្រ IATA ដែលជាផ្នែកមួយនៃ Atout France និងជាសមាជិកនៃសមាគមប្រតិបត្តិការទេសចរអឺរ៉ុបក្រុមហ៊ុនទេសចរឈានមុខគេរួមទាំងម៉ាកល្បីលំដាប់ពិភពលោកដែលមានតម្លៃរាប់ពាន់លានដុល្លារសូមទុកចិត្តយើងផងដែរក្នុងនាមជាសមាជិកអ្នកក៏នឹងអាចទទួលបានការគាំទ្រ24កក្កដាជាច្រើនភាសាផងដែរមិនថាតាមរយៈការចែកអ៊ីមែល WhatsApp ឬទូរស័ព្ទដែលមាននៅក្នុងប្រទេសជាច្រើនទេយើងនឹងជួយគាំទ្រអ្នកមិនថាអ្នកនៅទីណាក៏ដោយឥឡូវនេះអ្នកបានដឹងពីជំហររបស់យើងនៅក្នុងឧស្សាហកម្មនេះហើយចូលយើងនិយាយអំពីប្រភេទនៃកិច្ចព្រមព្រៀងដែលអ្នកអាចរំពឹងទុកឧទាហរណ៍តើកន្លែងសម្រាកលំហែកាយដ៏ប្រណីតនៅម៉ាល់ឌីវក្នុងតម្លៃពាក់កណ្ដាលស្ដាប់ទៅដូចម្ដេចតាមរយៈការកក់នៅលើ Travel Advantage ជាមួយនឹងវេទិការបស់យើងអ្នកអាចធ្វើការកក់បានយ៉ាងងាយស្រួលដោយគ្រាន់តែចុចពីរបីដងប៉ុណ្ណោះឬប្រហែលជាអ្នកតែងតែចង់ជួបប្រទេសរបៀបរស់នៅបែបម៉ៃអាមីចុះយ៉ាងណាចំពោះការបញ្ចុះតម្លៃ40លើការស្នាក់នៅក្នុងទីក្រុងម៉ៃអាមីទាំងនេះគឺជាកិច្ចព្រមព្រៀងដែលអាចកើតមានដែលអ្នកអាចរកបានដែលត្រូវបានរៀបចំឡើងសម្រាប់បំណងប្រាថ្នាធ្វើដំណើរទាំងអស់របស់អ្នកតើអ្នកធ្លាប់ទៅទីក្រុងរ៉ូមទេទីក្រុងមួយដែលប្រវត្តិសាស្ត្រនិងភាពទាក់ទាញមានជីវិតចាប់ពីការស្វែងយល់ពីភាពអស្ចារ្យនៃ Colosseum រហូតដល់ការកោតសរសើរស្នាដៃដ៏អស្ចារ្យរបស់ Michelangelo នៅក្នុង Sistine Chapel សូមរីករាយជាមួយម្ហូបអ៊ីតាលីប៉ាស្តាស្រស់និងការ៉េមនៅក្នុងហាងតូចដ៏ស្រស់ស្អាតផ្លូវនេះមួយមានបំណែកនៃអតីតកាលដែលធ្វើឲ្យទីក្រុងរ៉ូមក្លាយជាគោលដៅដែលមិនអាចបំភ្លេចបានដែលពោពេញទៅដោយវប្បធម៌សម្រស់និងការផ្សងព្រេងអ្នកអាចទៅទីនោះហើយសន្សំបានជាង55លើសណ្ឋាគាររបស់អ្នកតើអ្វីទៅដែលរារាំងអ្នកពីការមើលឃើញពិភពលោកឥឡូវនេះអ្នកដឹងពីរបៀបសន្សំប្រាក់ប្រសិនបើអ្នកខ្វះពេលវេលាដើម្បីរៀបចំដំណើរកម្សាន្តនិងការផ្សងព្រេងរបស់អ្នកយើងខ្ញុំក៏មានដំណោះស្រាយសម្រាប់អ្នកផងដែរស្រមៃមើលមិនត្រឹមតែសន្សំសំចៃលើការធ្វើដំណើររបស់អ្នកប៉ុណ្ណោះទេប៉ុន្តែថែមទាំងទទួលបានពេលវេលាបន្ថែមទៀតដើម្បីរីករាយជាមួយអ្វីដែលសំខាន់បំផុតសម្រាប់អ្នកផងដែរលែងចំណាយពេលច្រើនម៉ោងស្វែងរកគោលដៅនៅលើ Google ប្រៀបធៀបតម្លៃនិងស្វែងរកផ្លូវធ្វើដំណើរដ៏ល្អឥតខ្ចោះទៀតហើយ Travel Advantage កំពុងធ្វើបដិវត្តការធ្វើដំណើរដោយការរួមបញ្ចូលអេទំនើបជាមួយនឹងការកំណត់តម្លៃឯកជនដែលធ្វើឲ្យអ្នកអាចកក់បានកាន់តែឆ្លាតវៃលឿនជាងមុននិងមានតម្លៃសមរម្យជាងមុនត្រឹមតែចុចពី3ដងនិង30វិនាទីប៉ុណ្ណោះអ្នកនឹងអាចរៀបចំផែនការដំណើរកម្សាន្តទាំងមូលរបស់អ្នកស្របតាមចំណង់ចំណូលចិត្តសកម្មភាពនិងថវិការបស់អ្នកទាំងអស់នេះខណៈពេលកំពុងចូលមើលតម្លៃផ្ដាច់មុខរបស់យើងខ្ញុំយើងកំពុងជួយអ្នកធ្វើដំណើរដូចអ្នកមើលឃើញកាន់តែច្រើនធ្វើកាន់តែច្រើននិងរីករាយនឹងជីវិតក្នុងតម្លៃសមរម្យជាងមុនទាំងអស់នេះខណៈពេលដែលរក្សាការគ្រប់គ្រងរបស់អ្នកបានពេញលេញឥឡូវនេះប្រសិនបើខ្ញុំឈប់នៅទីនេះអ្នកប្រហែលជាឆ្ងល់ថាតើជម្រើសសមាជិកភាពរបស់ខ្ញុំមានអ្វីខ្លះប៉ុន្តែមុននឹងខ្ញុំចាប់ផ្ដើមនិយាយអំពីរឿងនោះសូមអនុញ្ញាតឲ្យខ្ញុំចែករំលែកបន្ថែមទៀតអំពីបទពិសោធន៍ដ៏អស្ចារ្យដែលសហគមន៍របស់យើងទទួលបានតាមរយៈបទពិសោធន៍ជីវិតដ៏ពិសេសរបស់យើងទាំងនេះមិនមែនជាវិស្មកាលធម្មតារបស់អ្នកទេពួកគេគឺជាដំណើរដែលមិនអាចបំភ្លេចបានដែលនាំសមាជិកមកពីជុំវិញពិភពលោកមកជួបជុំគ្នាដើម្បីទទួលបានបទពិសោធន៍ធ្វើដំណើរដែលមិនធ្លាប់មានពីមុនមកខាងក្រោមនេះជាឧទាហរណ៍ពីរនៃបទពិសោធន៍ដែលយើងបានបង្កើតសម្រាប់សមាជិករបស់យើងទីក្រុងម៉ារ៉ាកេចនៅដើមខែវិច្ឆិកាគឺជាសុបិនមួយពន្លឺព្រះអាទិត្យពណ៌មាសដ៏កក់ក្ដៅបានងូតទឹកឲ្យទីក្រុងនៅពេលដែលកម្ដៅរដូវក្ដៅសាត់បាត់ទៅដែលធ្វើឲ្យវាល្អឥតខ្ចោះសម្រាប់ការរុករកផ្សារនិងវិមានដ៏អស្ចារ្យភ្នំ Atlas ផ្ដល់នូវផ្ទៃខាងក្រោយដ៏ស្រស់ស្អាតវាជាពេលវេលាដ៏ល្អឥតខ្ចោះដើម្បីទទួលបានបទពិសោធន៍នៃមន្តអាគមផាសុកភាពនិងរចនាបថរបស់ទីក្រុងយើងនឹងផ្ដល់ជូនអ្នកនូវការដឹកជញ្ជូនពីព្រលានយន្តហោះទៅសណ្ឋាគាររបស់អ្នកហើយយើងនឹងផ្ដល់ជូនអ្នកនូវការស្នាក់នៅរួមបញ្ចូលទាំងអស់រយៈពេល5ថ្ងៃ4យប់ក្នុងតម្លៃ599ដុល្លារក្នុងម្នាក់ប្រើប្រាស់ពិន្ទុប្តីភាពចំនួន300ហើយឃើញតម្លៃរបស់អ្នកធ្លាក់ចុះមកត្រឹម299ក្នុងម្នាក់ទទួលបានបទពិសោធន៍ដ៏អស្ចារ្យនៃប្រទេសអេស៊ីបជាមួយនឹងរយៈពេល5ថ្ងៃ4យប់ជាមួយនឹងអាហារពេលព្រឹកប្រចាំថ្ងៃនិងការដឹកជញ្ជូនពីព្រលានយន្តហោះនៅពេលមកដល់និងចេញដំណើរដែលធានាបាននូវដំណើរផ្សងព្រេងដែលគ្មានភាពតានតឹងដំណើរទស្សនកិច្ចទៅកាន់ពីរ៉ាមីតដ៏អស្ចារ្យនិងស្វេងអ្នកក៏នឹងស្វែងយល់ពីសារមន្ទីរអេស៊ីបនិងសារមន្ទីរអរិយធម៌ដ៏គួរឲ្យចាប់អារម្មណ៍ផងដែររីករាយជាមួយអាហារថ្ងៃត្រង់ឆ្ងាញ់ចំនួន3មុខដែលរួមបញ្ចូលខណៈពេលដែលអ្នកជ្រមុជខ្លួនអ្នកនៅក្នុងប្រវត្តិសាស្ត្រដ៏សម្បូរបែបនិងវប្បធម៌ដ៏រស់រវើករបស់ប្រទេសចាប់ពីអច្ឆរិយភាពបុរាណរហូតដល់ផាសុកភាពទំនើបដំណើរកម្សាន្តនេះផ្ដល់នូវការលាយបញ្ចូលគ្នាដ៏ល្អឥតខ្ចោះនៃការរកឃើញនិងការសម្រាកលំហែនៅក្នុងគោលដៅទេសចរណ៍ដ៏ទាក់ទាញបំផុតមួយរបស់ពិភពលោកតម្លៃសម្រាប់អ្នកធ្វើដំណើររបស់យើងគឺត្រឹមតែ349ដុល្លារក្នុងម្នាក់បន្ទាប់ពីអនុវត្តពិន្ទុប្តីភាពចំនួន350ការលួចពិតប្រាកដតើអ្នកធ្លាប់ទៅទីក្រុងឌូបៃទេនេះជាអ្វីដែលសហគមន៍អ្នកធ្វើដំណើររបស់យើងបានជួបប្រទះនៅក្នុងដំណើរកម្សាន្តដ៏ធំរបស់យើងស្រមៃមើលយន្តហោះឯកជនដ៏ធំពីរគ្រឿងដែលពោពេញដោយភាពរំភើបសំណើចនិងការរំពឹងទុកកំពុងហោះឡើងលើមេឃឆ្ពោះទៅកាន់គោលដៅដ៏ប្រណីតបំផុតមួយក្នុងលោកគឺទីក្រុងឌូបៃពេលយើងចេញដំណើរភ្លាមការប្រារព្ធពិធីក៏បានចាប់ផ្ដើមដោយតន្ត្រីនិងបរិយាកាសជប់លៀងសមាជិករបស់យើងបានលីលំគ្នារាំនិងអបអរសាទរចំពោះដំណើរផ្សងព្រេងនាពេលខាងមុខ។ វាមិនមែនគ្រាន់តែជាការហោះហើរនោះទេវាគឺជាការចាប់ផ្ដើមនៃអ្វីមួយដ៏ល្បីល្បាញពេលមកដល់កងនាវាយន្ត Self ប្រណេតរបស់យើងបាននាំយើងចូលទៅក្នុងចំណុចកណ្ដាលនៃវាលខ្សាច់អារ៉ាប់យើងបានផ្សងព្រេងចូលទៅក្នុងដីខ្សាច់ពណ៌មាសសម្រាប់បទពិសោធន៍ Safari ដែលមិនអាចបំភ្លេចបានដូចជាដំណើរកម្សាន្តនេះមិនអាចមានភាពប្រណីតជាងនេះទៀតទេយប់ចុងក្រោយរបស់យើងបាននាំមកនូវភាពប្រណីតដល់កម្រិតមួយផ្សេងទៀតពិធីជប់លៀងទូកកម្សាន្តឯកជនមួយនៅលើទូក Lotus ដែលជាទូកកម្សាន្តដ៏ធំនិងពិសេសបំផុតនៅក្នុងទីក្រុងឌូបៃនៅពេលដែលយើងចេញដំណើរពីឌូបៃម៉ារីណាផ្ទៃមេឃបានភ្លឺចែងចាំងបង្កើតបានជាផ្ទៃខាងក្រោយដ៏ល្អឥតខ្ចោះសម្រាប់ល្ងាចដ៏រីករាយបារដែលមានភេសជ្ជៈច្រើនប្រភេទបានធ្វើឲ្យស្រាសំប៉ាញ់បន្តហូរហៀខណៈពេលដែលអាហារពេលល្ងាចបែបស៊ឺមេបានផ្ដល់ជូននូវម្ហូបឆ្ងាញ់អន្តរជាតិជាច្រើនមុខ DJ លំដាប់ពិភពលោកម្នាក់បានរៀបចំបញ្ជីចាក់ចម្រៀងដ៏ល្អឥតខ្ចោះដោយធ្វើឲ្យទីលានរាំមានភាពរស់រវើកខណៈពេលដែលទូកកម្សាន្តនេះរអិលកាត់ផ្ទៃទឹកថ្ងៃលិចបានប្រែក្លាយទៅជាទស្សនីយភាពពេលយប់ដ៏គួរឲ្យភ្ញាក់ផ្អើលនៅពេលដែលយើងបានជិះទូកឆ្លងកាត់ទីតាំងល្បីដូចជា Burj Al Arab និង Atlantis The Palm ដោយរីករាយនឹងសម្រស់នៃទីក្រុងឌូបៃនៅពេលយប់ជាមួយនឹងរានហាលលើដំបូលដ៏អស្ចារ្យអាងទឹកក្តៅបែប Infinity និងបន្ទប់សម្រាប់វេបរាល់ពេលវេលាសុទ្ធតែពោពេញដោយភាពរីករាយថាមពលនោះគឺជាអគ្គិសនីតន្ត្រីសំណើចនិងការអបអរសាទរបានបំពេញបរិយាកាសនៅពេលដែលយើងជប់លៀងនៅក្រោមផ្កាយហ៊ុមព័ទ្ធដោយមនុស្សដ៏អស្ចារ្យដែលឥឡូវនេះបានក្លាយជាមិត្តភ័ក្តិអស់មួយជីវិតនេះមិនមែនគ្រាន់តែជាដំណើរកម្សាន្តនោះទេវាគឺជាបទពិសោធន៍មួយក្នុងជីវិតជាដំណើរកម្សាន្តនៃភាពប្រណីតការផ្សងព្រេងនិងការចងចាំដែលមិនអាចបំភ្លេចបានហើយផ្នែកដ៏ល្អបំផុតនេះគឺគ្រាន់តែជាការបង្ហាញពីអ្វីដែលអាចធ្វើទៅបាននៅពេលអ្នកធ្វើដំណើរជាមួយយើងតើអ្នកត្រៀមខ្លួនសម្រាប់ការផ្សងព្រេងបន្ទាប់ហើយឬនៅមួយក្នុងចំណោមវិធីជាច្រើនដែលសមាជិករបស់យើងទទួលបានកាន់តែច្រើនពីគំរូច្នៃប្រឌិតរបស់ Merlife គឺតាមរយៈម៉ូឌុលទិញទំនិញផ្ដាច់មុខរបស់យើងស្រមៃមើលថាអ្នកអាចចូលប្រើប្រាស់ម៉ាកល្បីលំដាប់ផ្កាយ5ជាមួយនឹងការបញ្ចុះតម្លៃដែលមិនអាចប្រៀបផ្ទឹមបានពីព្រោះយើងជឿថាការធ្វើដំណើរមិនមែនគ្រាន់តែជាកន្លែងដែលអ្នកទៅនោះទេប៉ុន្តែវាជារបៀបដែលអ្នកជួបប្រទះវាជាមួយនឹងការបញ្ចុះតម្លៃសម្រាប់សមាជិកនិងពិន្ទុប្តីភាពរបស់អ្នកអ្នកអាចលើកកម្ពស់របៀបរស់នៅរបស់អ្នកក្នុងតម្លៃត្រឹមតែប្រភេទតូចមួយប៉ុណ្ណោះសូមពិនិត្យមើលវ៉ែនតាការពីកម្ដៅថ្ងៃរចនាម៉ូដទាំងនេះដែលមានក្នុងតម្លៃតិចជាង25បន្ទាប់ពីអនុវត្តអត្ថប្រយោជន៍និងពិន្ទុប្តីភាពរបស់អ្នកវ៉ែនតា Diesel ឬកាបូបស្បែកស្ត្រីដ៏ឆើតឆាយនេះពិតជាអស្ចារ្យណាស់ជាមួយនឹងការបញ្ចុះតម្លៃជាង70មុនពេលប្រើប្រាស់ពិន្ទុប្តីភាពរបស់អ្នកប្រើប្រាស់ពិន្ទុរបស់អ្នកហើយតម្លៃដែលបានបញ្ចុះតម្លៃស្ទើរតែត្រូវបានកាត់បន្ថយពាក់កណ្ដាលម្ដងទៀតនេះគ្រាន់តែជាវិធីមួយផ្សេងទៀតដែល Merlife បង្កើនការធ្វើដំណើរនិងរចនាបថរបស់អ្នកវេទិការបស់យើងកំពុងផ្លាស់ប្ដូរជីវិតជារៀងរាល់ថ្ងៃចូលយើងពិនិត្យមើលអ្វីដែលអ្នកធ្វើដំណើររបស់យើងមួយចំនួនបានជួបប្រទះលោកយ៉ែនបានសន្សំប្រាក់បានជាង25,000លើការធ្វើដំណើរហើយថែមទាំងបានដកការលោតឆាត់យងពីលើផមយូមីរ៉ាក្នុងទីក្រុងឌូបៃចេញពីបញ្ជីបំណងប្រាថ្នារបស់គាត់ទៀតផងដានីយ៉ែបានធ្វើដំណើរជាង42,000គីឡូម៉ែត្រក្នុងរយៈពេលត្រឹមតែមួយឆ្នាំប៉ុណ្ណោះដោយដេញតាមដំណើរផ្សងព្រេងមួយទៅដំណើរផ្សងព្រេងមួយទៀតរួមទាំងការមើលថ្ងៃលិចពីអាងហែលទឹកគ្មានដែនកំណត់360ដឺក្រេតែមួយគត់នៅលើពិភពលោក Clementine គឺជាអ្នកធ្វើដំណើរដ៏ស្វាហាប់ម្នាក់ដែលប្រើប្រាស់សមាជិកភាពអត្ថប្រយោជន៍ធ្វើដំណើររបស់នាងដើម្បីស្វែងយល់ពីវប្បធម៌ថ្មីប្រទេសថ្មីនិងបង្កើតអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបាន Kennel បានរុករកឆ្នេរសមុទ្ររាប់មិនអស់នៅទូទាំងពិភពលោកដោយរីករាយនឹងវិស្មកាលថ្មីនីមួយបទពិសោធន៍ថ្មីនិងទីបំផុតជីវិតដ៏សម្បូរបែបទាំងនេះគ្រាន់តែជាឧទាហរណ៍មួយចំនួននៃអ្វីដែលអាចធ្វើទៅបានជាមួយ Merlife អ្នកកំពុងនិយាយអំពីបដិវត្តការធ្វើដំណើរនេះពីព្រោះមាននរណាម្នាក់បានគិតអំពីអ្នកប្រហែលជាពួកគេដឹងថាអ្នកចូលចិត្តធ្វើដំណើរឬប្រហែលជាពួកគេបានឃើញសក្តានុពលរបស់អ្នកក្នុងការទាញយកអត្ថប្រយោជន៍ពីគំរូនេះនិងបង្កើតប្រភពចំណូលថ្មីតើអ្នកធ្លាប់ចាប់ផ្ដើមអាជីវកម្មផ្ទាល់ខ្លួនរបស់អ្នកទេប្រសិនបើអ្នកជាសហគ្រិនអ្នកនឹងស្គាល់ភ្លាមអំពីអានុភាពនៃប្រព័ន្ធដែលយើងបានបង្កើតប្រសិនបើអ្នកមិនធ្លាប់បើកអាជីវកម្មពីមុនមកទេសូមសួរខ្លួនឯងថាតើអ្វីជាឧបសគ្គរបស់អ្នកតើវាជាការភ័យខ្លាចក្នុងការចាប់ផ្ដើមភាពមិនប្រាកដប្រជាថាតើអ្នកមានជំនាញត្រឹមត្រូវឬអត់ឬប្រហែលជាការចំណាយខ្ពស់ក្នុងការបង្កើតអាជីវកម្មចាប់ពីមេធាវីនិងអ្នកកណេយឲ្យរហូតដល់កិច្ចសន្យាផ្គត់ផ្គង់ប្រព័ន្ធព័ត៌មានវិទ្យានិងទីផ្សារការពិតគឺថាយើងបានមើលថែរឿងទាំងអស់នោះរួចហើយសម្រាប់អ្នកដូចដែលយើងបានបង្កើតក្លឹបទេសចរប្រកបដោយភាពច្នៃប្រឌិតមួយយើងក៏បានបង្កើតក្លឹបអាជីវកម្មប្រកបដោយភាពច្នៃប្រឌិតមួយផងដែរគំរូសាមញ្ញមួយដែលរចនាឡើងសម្រាប់ភាពជោគជ័យចូលយើងបំបែកវាចុះដំបូងសូមយើងនិយាយអំពីមូលហេតុដែលយើងជ្រើសរើសការធ្វើដំណើរប្រសិនបើអ្នកមានគម្រោងវិនិយោគពេលវេលារបស់អ្នកនៅក្នុងអាជីវកម្មណាមួយវាសមហេតុផលក្នុងការស្ថិតនៅក្នុងឧស្សាហកម្មដែលមានតម្រូវការខ្ពស់និងមានការរីកចម្រើនយ៉ាងឆាប់រហ័សសូមក្រឡេកមើលការប្រៀបធៀបទាំងនេះឧស្សាហកម្មភាពយន្តឧស្សាហកម្មកាហ្វេឧស្សាហកម្មអាហារបំពន់និងឧស្សាហកម្មគ្រឿងសម្អាងទោះបីជារួមបញ្ចូលគ្នាក៏ដោយក៏ពួកគេមិនបានបន្ថែមរហូតដល់10នៃឧស្សាហកម្មទេសចរដែរនោះក៏ព្រោះតែឧស្សាហកម្មទេសចរត្រូវបានព្យាករណ៍ថានឹងកើនឡើងដល់ជាង10,000ពាន់លានដុល្លារនៅឆ្នាំក្រោយនោះគឺជាទ្រីលានជាមួយអក្សរប្រសិនបើអ្នកមានគម្រោងបង្កើតអាជីវកម្មមួយតើអ្នកមិនចង់ស្ថិតនៅក្នុងឧស្សាហកម្មធំបំផុតនៅលើពិភពលោកទេ តាមរយៈការសហការជាមួយយើងអ្នកទទួលបានសិទ្ធិចូលប្រើប្រាស់អាជីវកម្មដែលដំណើរការពេញលេញចាប់ពីថ្ងៃដំបូងមិនចាំបាច់សាងសង់អ្វីពីដំបូងឡើយយើងខ្ញុំផ្ដល់ជូនអ្នកនៅការិយាល័យខាងក្រោយមួយដើម្បីតាមដានអាជីវកម្មនិងការទទួលបានអតិថិជនរបស់អ្នកសម្ភារៈទីផ្សារដើម្បីផ្សព្វផ្សាយអាជីវកម្មរបស់អ្នកការគាំទ្រជាបន្តបន្ទាប់ការបណ្ដុះបណ្ដាលនិងព្រឹត្តិការណ៍ដើម្បីជួយអ្នកឲ្យរីកចម្រើនកិច្ចសន្យាដែលបានចរចាជាមុននិងកិច្ចព្រមព្រៀងផ្ដាច់មុខនៅក្នុងឧស្សាហកម្មទេសចរណ៍យើងបានបង្កើតទំនាក់ទំនងនិងប្រព័ន្ធរួចហើយអ្នកគ្រាន់តែត្រូវដោតឌុយហើយចាប់ផ្ដើមប្រព័ន្ធរង្វាន់របស់យើងត្រូវបានរចនាឡើងដើម្បីបង្កើនសក្តានុពលរកប្រាក់ចំណូលរបស់អ្នកឲ្យដល់កម្រិតអត្តបមាប្រាក់រង្វាន់ស្វែងរកអតិថិជនអាចឲ្យអ្នករកបានចន្លោះពី20ទៅ80សម្រាប់អតិថិជនម្នាក់ដែលអ្នកណែនាំអាស្រ័យលើកម្រិតសមាជិកភាពរបស់ពួកគេយើងបានរចនាប្រាក់រង្វាន់មួយដើម្បីជួយអ្នកចាប់ផ្ដើមអាជីវកម្មរបស់អ្នកបានយ៉ាងឆាប់រហ័សទាក់ទាញអតិថិជនផ្ទាល់ខ្លួនចំនួន6នាក់ក្នុងរយៈពេល21ថ្ងៃដំបូងរបស់អ្នកហើយអ្នកនឹងទទួលបានកម្រៃជើងសារបន្ថែមចំនួន450វានិយាយអំពីការទទួលបានសន្ទុះតាំងពីដំបូងដើម្បីអ្នកអាចឃើញលទ្ធផលភ្លាមយើងជឿជាក់លើរបៀបរស់នៅដែលផ្ដល់រង្វាន់ដែលជាមូលហេតុដែលប្រាក់រង្វាន់ដ៏គួរឲ្យរំភើបបំផុតមួយរបស់យើងគឺប្រាក់រង្វាន់រថយន្តដោយមានអតិថិជនត្រឹមតែ50នាក់នៅក្នុងអង្គការរបស់អ្នកអ្នកនឹងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់រថយន្ត BMW ឬ Audi 500គ្រឿងឯកអគ្គរដ្ឋទូតឯករាជ្យរាប់រយនាក់របស់យើងកំពុងបើកបររថយន្តក្នុងក្តីស្រមៃរបស់ពួកគេរួចហើយដោយសារកម្មវិធីនេះតើអ្នកត្រៀមខ្លួនបើកបររថយន្ត Merlive របស់អ្នកដែលមានម៉ាកយីហោហើយឬនៅប្រាក់ចំណូលដែលនៅសល់គឺជាអ្វីដែលធ្វើឲ្យសហគ្រិនរំភើបធ្វើការងាររំដងហើយបន្តរកប្រាក់ចំណូលតាមពេលវេលានៅពេលដែលអតិថិជននៅជាមួយ Merlive អ្នកនៅតែបន្តទទួលបានប្រាក់ខែនេះជាអ្វីដែលយើងហៅថាចំណូលអកម្មពិតប្រាកដប្រាក់ចំណូលរបស់អ្នកកើនឡើងនៅពេលដែលអង្គការរបស់អ្នកពង្រីកខ្លួនដោយចាប់ផ្ដើមជាមួយអតិថិជនផ្ទាល់ខ្លួនត្រឹមតែ3នាក់ប៉ុណ្ណោះដើម្បីគ្របដណ្ដប់លើសមាជិកភាពផ្ទាល់ខ្លួនរបស់អ្នកពីទីនោះឈានដល់កម្រិតប្រាក់ហើយរកប្រាក់ចំណូលអកម្មដែលសមស្របទទួលបានមាសជាមួយអតិថិជន12នាក់ហើយចាប់ផ្ដើមរកប្រាក់ចំណូលដែលនៅសល់ចំនួន300ក្នុងមួយខែនោះស្មើនឹងការវិនិយោគចំនួន100,000ដុល្លារលើអចលនទ្រព្យដែលបង្កើតប្រាក់ចំណូលជួលហើយនៅពេលអ្នករីកចម្រើនតាមរយៈចំណាត់ថ្នាក់អ្នកនឹងដោះសោបានកាន់តែច្រើនបានធ្វើដំណើរបទពិសោធន៍ជីវិតប្រាក់រង្វាន់រថយន្តធំជាងប្រាក់រង្វាន់ជាសាច់ប្រាក់ការធ្វើដំណើរដោយឥតគិតថ្លៃបន្ថែមទៀតសូម្បីតែប្រាក់រង្វាន់ផ្ទះ1លានដុល្លារសម្រាប់ចំណាត់ថ្នាក់កម្ពូលរបស់យើងនេះជាឱកាសរបស់អ្នកដើម្បីបង្កើតទ្រព្យសម្បត្តិពិតប្រាកដនិងយូរអង្វែងសហគ្រិនកំពុងអបក្រសោបឱកាសនេះដើម្បីកសាងអាជីពដែលមានផលចំណេញដោយជួយអ្នកដទៃសន្សំនិងរកប្រាក់បានបន្ថែមទៀតនៅពេលដែលមូលដ្ឋានអតិថិជនរបស់អ្នកពង្រីកខ្លួនហើយជំនាញរបស់អ្នកកាន់តែរីកចម្រើនមុខតំណែងថ្មីនិងសមិទ្ធផលធំកំពុងរងចាំដែលបើកផ្លូវសម្រាប់សក្តានុពលគ្មានដែនកំណត់ឯកអគ្គរដ្ឋទូតរបស់យើងជាច្រើនបានសម្រេចបានជោគជ័យដែលផ្លាស់ប្ដូរជីវិតរួចទៅហើយដោយរកចំណូលបានចាប់ពី200ដុល្លាររាប់ពាន់ដុល្លារហើយខ្លះថែមទាំងរកបានរាប់លានពីកម្រៃជើងសារទៀតផងអាជីវកម្មនេះមិនមែនគ្រាន់តែអំពីការធ្វើដំណើរនោះទេវានិយាយអំពីការបង្កើតសេរីភាពហិរញ្ញវត្ថុតាមរយៈប្រព័ន្ធដែលបង្ហាញឲ្យឃើញដែលដំណើរការសម្រាប់អ្នកដែលចាត់វិធានការក្រុមហ៊ុន Merlive បានឃើញការរីកចម្រើនយ៉ាងខ្លាំងក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះនៅឆ្នាំ2020យើងមានអតិថិជន100,000នាក់សប្តាហ៍ថ្ងៃនេះក្នុងឆ្នាំ2025យើងបានកើនឡើងដល់អតិថិជនរាប់រយរាប់ពាន់នាក់ហើយយើងទើបតែចាប់ផ្ដើមប៉ុណ្ណោះជាមួយនឹងការកើនឡើងនៃនិន្នាការនិងស្វ័យប្រវត្តិកម្មដែលជំរុញដោយអេកំណើនរបស់យើងកំពុងបង្កើនល្បឿនក្នុងល្បឿនលឿនពេលវេលាល្អបំផុតដើម្បីចូលរួមឥឡូវនេះប្រសិនបើអ្នកគ្រាន់តែចង់ធ្វើដំណើរបានកាន់តែច្រើននិងសន្សំបានកាន់តែច្រើនយើងមានសមាជិកភាពដែលត្រូវបានរចនាឡើងសម្រាប់តែអ្នកប៉ុណ្ណោះដោយគ្រាន់តែចំណាយត្រឹមតែ20ដុល្លារក្នុងមួយខែអ្នកនឹងទទួលបានការសន្សំផ្ដាច់មុខនិងសេវាកម្មធ្វើដំណើរលំដាប់ខ្ពស់ទាំងអស់នេះខណៈពេលដែលរក្សាថវិកាធ្វើដំណើររបស់អ្នកសមរម្យនេះគឺល្អឥតខ្ចោះសម្រាប់អ្នកដែលចូលចិត្តរុករកពិភពលោកដោយមិនចាំបាច់ចំណាយច្រើនពេកប្រសិនបើអ្នកកំពុងស្វែងរកការបង្កើនអត្ថប្រយោជន៍ធ្វើដំណើររបស់អ្នកឲ្យបានច្រើនបំផុតដើម្បីជួយអ្នកសាងអាជីវកម្មដែលរកប្រាក់ចំណេញយើងសូមណែនាំឲ្យជ្រើសរើសសមាជិកភាព Snow ដ៏មានឥទ្ធិពលទាំងពីរនេះសមាជិកភាពវជនចំនួន240នាក់ម្ដងជាមួយនឹងសមាជិកភាពប្រចាំខែទៅកាន់ក្លឹបទេសចររបស់យើងចំនួន120នាក់ចូលប្រើប្រាស់ការបញ្ចុះតម្លៃនិងការផ្ដល់ជូនសម្រាប់ការធ្វើដំណើរទាំងអស់បានពេញលេញទទួលបានពិន្ទុប្តីភាពចំនួន120ជារៀងរាល់ខែប្រើប្រាស់វាសម្រាប់ការសន្សំកាន់តែច្រើនដោះសោសេវាកម្មពេញលេញរួមទាំងផ្សារទំនើបផងដែរសមាជិកភាព Turbo គឺដូចគ្នានឹង Elite ដែរជាមួយនឹងការបន្ថែមម្ដងចំនួន250និង120ក្នុងមួយខែអ្នកទទួលបានពិន្ទុប្តីភាពទ្វេដងគឺ240ពិន្ទុក្នុងមួយខែជំនួសឲ្យ120សម្រាប់120ពិន្ទុក្នុងមួយខែសូមចងចាំថាការបំលែងពិន្ទុប្តីភាពគឺជាពិន្ទុប្តីភាពមួយទៅមួយសម្រាប់ការប្រើប្រាស់នៅលើវេទិកាការបញ្ចុះតម្លៃផ្ដាច់មុខសម្រាប់ Turbo សន្សំបានកាន់តែច្រើនលើសណ្ឋាគារនិងបង្កើនការធ្វើដំណើររបស់អ្នកកម្មវិធីបន្ថែម Turbo តែម្ដងដោះសោអត្ថប្រយោជន៍នៃការធ្វើឲ្យប្រសើរឡើងពេញមួយជីវិតវាក៏ផ្ដល់ឲ្យអ្នកនៅពិន្ទុប្តីភាពបន្ថែមចំនួន250សម្រាប់ការធ្វើឲ្យប្រសើរឡើងផងដែរដោយវិធីនេះតើខ្ញុំបាននិយាយថាពិន្ទុប្តីភាពអាចប្រើប្រាស់បានភ្លាមនៅពេលអ្នកទទួលបានវាទេហើយពួកគេគ្មានការបរិច្ឆេទផុតកំណត់ទេដរាបណាអ្នកនៅតែជាអតិថិជនសកម្ម អាជ្ញាប័ណ្ណក្លឹបអាជីវកម្មរបស់អ្នកសម្រាប់អាជីវកម្ម Chunky របស់អ្នកគឺត្រឹមតែ99ក្នុងមួយឆ្នាំប៉ុណ្ណោះការរៀបចំឈុតអាជីវកម្មរបស់អ្នកការចូលប្រើប្រាស់ឧបករណ៍ទីផ្សារការបណ្ដុះបណ្ដាលនិងការគ្រប់គ្រងពេញលេញចំនួនសរុបដើម្បីចាប់ផ្ដើមជាមួយសមាជិកភាព Snow គឺសមាជិកភាពវជន338.97ដងនិង120ក្នុងមួយខែទៅសមាជិកភាព Turbo 588.97ម្ដងនិង120ក្នុងមួយខែឡើងទៅឥឡូវនេះចូលយើងនិយាយអំពីរបៀបដែលអ្នកអាចប្រែក្លាយឱកាសនេះទៅជាប្រាក់ចំណូលដ៏សំខាន់ជាមួយនឹងប្រព័ន្ធពិសេសរបស់យើងតើអ្នកគិតថាមានមនុស្សប៉ុន្មានអ្នកនៅក្នុងបណ្ដាញរបស់អ្នកដែលចង់ធ្វើដំណើរច្រើននិងរកប្រាក់ចំណូលបានច្រើនការពិតគឺស្ទើរតែគ្រប់គ្នាតាមពិតទៅប្រសិនបើមិត្តភ័ក្តិរបស់អ្នក10នាក់បានឃើញបទបង្ហាញនេះតើអ្នកគិតថាមានមិត្តភ័ក្តិប៉ុន្មានអ្នកចង់ចាប់ផ្ដើមឥឡូវនេះតើវិជានិយាយអ្វីខ្លះប៉ុន្តែចូលយើងប្រើវិធីសាស្ត្រអភិរក្សនិយមខ្លាំងហើយសន្មតថាមានតែភាគរយតិចតួចប៉ុណ្ណោះដែលនិយាយថាបាទចាស់សោះស្រមៃថាអ្នកចែករំលែកឱកាសនេះជាមួយមនុស្សតែ2នាក់ក្នុងមួយថ្ងៃរយៈពេល30ថ្ងៃនោះគឺជាអតិថិជនសក្តានុពលចំនួន60នាក់ក្នុងមួយខែទោះបីជាមានតែ10ប៉ុណ្ណោះដែលនិយាយថាបាទចាស់នោះគឺជាអតិថិជនថ្មីចំនួន6នាក់អ្នកបានបង្កើតប្រាក់ចំណូលរួចហើយហើយទទួលបានផលចំណេញលើថ្លៃដើមចាប់ផ្ដើមដំបូងរបស់អ្នកឥឡូវនេះនៅក្នុងខែទី2សូមស្រមៃថាអតិថិជន6នាក់របស់អ្នកក៏ជាទូតសុឆន្ទៈហើយចង់រកប្រាក់ចំណូលផងដែរអ្នកសហការនឹងណែនាំពួកគេឲ្យអនុវត្តដូចគ្នាដោយអញ្ជើញ2នាក់ក្នុងមួយថ្ងៃប៉ុន្តែចូលយើងប្រុងប្រយ័ត្នបន្ថែមទៀតហើយសន្មតថាមានតែ50ប៉ុណ្ណោះដែលនៅតែជាអតិថិជនពី6ដំបូងនោះហើយអ្នកដែលពួកគេនាំចូលក៏មានអតិថិជនគិតប្រាក់ឡើងវិញត្រឹមតែ50ប៉ុណ្ណោះនៅខែទី2និងបន្តបន្ទាប់វិធីសាស្ត្រអភិរក្សនិយមពិតប្រាកដទោះបីជាមានសេណារីយ៉ូទុតិតនិយមនេះក៏ដោយប្រាក់ចំណូលរបស់អ្នកនៅខែទី2នឹងលើសពី1000ដុល្លារដរាបណាអ្នកសកម្មនឹងកំពុងអភិវឌ្ឍអតិថិជនអ្នកនឹងរីកចម្រើនជារៀងរាល់ខែប្រព័ន្ធនេះអាចរកចំណូលបានរាប់ពាន់ដុល្លារក្នុងមួយខែដោយសារតែអ្នកបានចាត់វិធានការតើអ្នកអាចជឿបានទេថាមានមនុស្សត្រឹមតែ10ប៉ុណ្ណោះដែលនិយាយថាបាទចាស់អ្នកអាចរកប្រាក់ចំណូលបានរហូតដល់រាប់ពាន់ដុល្លារក្នុងរយៈពេល2 3ខែហើយចុះយ៉ាងណាបើអ្នកចែករំលែករឿងនេះជាមួយមនុស្ស4នាក់ក្នុងមួយថ្ងៃជំនួសឲ្យ2នាក់អ្នកនឹងកាត់បន្ថយបន្ទាត់ពេលវេលានេះជាពាក់កណ្ដាលចំណុចល្អបំផុតគឺអ្នករកចំណូលបានពេលធ្វើដំណើរជុំវិញពិភពលោកដូច្នេះតើហានិភ័យជាអ្វីគ្មានសោះប្រព័ន្ធនេះមានស្រាប់សេវាកម្មនេះកំពុងមានតម្រូវការហើយអ្វីដែលយើងត្រូវការគឺឆន្ទៈរបស់អ្នកក្នុងការភ្ជាប់អ៊ីនធឺណិតហើយចាប់ផ្ដើមប្រើប្រាស់តបដោយចូលហើយចាប់ផ្ដើមដំណើរការឆ្ពោះទៅរកភាពជោគជ័យគឺសាមញ្ញធ្វើបញ្ជីឈ្មោះអ្នកធ្វើដំណើរឬសហគ្រិនសក្តានុពលចំនួន120នាក់សូមអញ្ជើញពួកគេឲ្យមើលបទបង្ហាញជាមួយនឹងឧបករណ៍ប្រកបដោយភាពច្នៃប្រឌិតរបស់យើងបង្ហាញពួកគេនៅឱកាសដើម្បីរកប្រាក់ចំណូលបានច្រើនខណៈពេលធ្វើដំណើរក្នុងតម្លៃសមរម្យនិងទទួលបានបទពិសោធន៍កាន់តែច្រើនជួយពួកគេចុះឈ្មោះនិងចម្លងប្រព័ន្ធវាមិនមែននិយាយអំពីការចម្លងមនុស្សទេវានិយាយអំពីការចម្លងប្រព័ន្ធដែលបានបញ្ជាក់រួចហើយបើអ្នកនៅតែឆ្ងល់សូមអនុញ្ញាតឲ្យខ្ញុំសួរអ្នកបែបនេះតើអ្វីទៅជារឿងអាក្រក់បំផុតដែលអាចកើតឡើងប្រសិនបើអ្នកសាកល្បងរឿងនេះអ្នកនឹងមិនខាត់បង់ប្រាក់ទេព្រោះអ្នកនឹងសន្សំបានច្រើនជាងការចំណាយលើការធ្វើដំណើរអ្នកនឹងមិនខ្ជះខ្ជាយពេលវេលាទេពីព្រោះអ្នកនឹងទទួលបានបទពិសោធន៍នៃគោលដៅដ៏អស្ចារ្យដែលបានកក់ជាមួយកម្មវិធីរៀបចំផែនការធ្វើដំណើរដោយ A របស់យើងអ្នកនឹងមិនឯកាទេពីព្រោះអ្នកនឹងទទួលបានការណែនាំនិងការគ្រប់គ្រងគ្រប់ជំហានទាំងអស់ខណៈពេលកំពុងចូលរួមក្នុងសហគមន៍ទូទាំងពិភពលោករបស់យើងនិងផ្នែកដ៏ល្អបំផុតហានិភ័យគឺសូន្យខ្ញុំបានរក្សាទុកអ្វីដែលល្អបំផុតសម្រាប់ចុងក្រោយនេះជារឿងមួយដែលមិនគួរឲ្យជឿប្រសិនបើអ្នកនៅតែជាអតិថិជន Elite ឬ Turbo រយៈពេល12ខែអ្នកនឹងទទួលបានជម្រើសមួយក្នុងចំណោមបទពិសោធន៍ជីវិតផ្ដាច់មុខរបស់យើងដែលត្រូវបានបង់100ជាមួយនឹងពិន្ទុប្តីភាពរបស់អ្នកជ្រើសរើសពីគោលដៅទេសចរកម្រនិងអសកម្មការដើរលេងប្រណីតនិងបទពិសោធន៍ផ្សេងខ្លះថែមទាំងរួមបញ្ចូលទាំងអស់នេះគ្រាន់តែជាព្រឹត្តិការណ៍មួយចំនួនដែលនឹងកើតឡើងក្នុងរយៈពេលប៉ុន្មានខែខាងមុខនេះតើអ្នកចង់លុបចេញពីបញ្ជីគោលដៅដែលអ្នកចង់ធ្វើមួយណាហើយមែនហើយវាមិនត្រឹមតែសម្រាប់អ្នកទេប៉ុន្តែក៏សម្រាប់ភ្ញៀវម្នាក់តាមជម្រើសរបស់អ្នកផងដែរនោះមានន័យថាបន្ទាប់ពីមួយឆ្នាំអ្នកនឹងទទួលបានវិស្មកាលឥតគិតថ្លៃទាំងស្រុងដូច្នេះខ្ញុំសួរអ្នកម្ដងទៀតថាតើហានិភ័យគឺជាអ្វីនេះជាស្ថានភាពឈ្នះឈ្នះអ្នកសន្សំប្រាក់លើការធ្វើដំណើរអ្នករកបានកម្រៃជើងសារអ្នកនឹងទទួលបានរង្វាន់ជាមួយនឹងដំណើរកម្សាន្តប្រណីតដូច្នេះសំណួរពិតប្រាកដគឺថាតើអ្នកត្រៀមខ្លួនរួចរាល់ហើយឬនៅដើម្បីផ្លាស់ប្ដូរជីវិតរបស់អ្នកនៅពេលដែលអ្នកចុះឈ្មោះដំណើររបស់អ្នកនឹងចាប់ផ្ដើមនេះជាអ្វីដែលត្រូវធ្វើបន្ទាប់បំពេញការបណ្ដុះបណ្ដាល onboarding របស់អ្នកធ្វើការជាមួយអ្នកដែលបានណែនាំអ្នកឲ្យស្គាល់ Merlife ធ្វើវាភ្លាមចូលរួមការបណ្ដុះបណ្ដាលជាក្រុមឬសាលាបណ្ដុះបណ្ដាលក្រុមហ៊ុនបង្កើនប្រាក់ចំណូលរបស់អ្នកឲ្យបានអតិបរមាជាមួយនឹងប្រព័ន្ធ2ក្នុងមួយថ្ងៃដ៏ពិសេសរបស់យើងចាប់ផ្ដើមចែករំលែកឱកាសអញ្ជើញទំនាក់ទំនងដំបូងរបស់អ្នកហើយចាប់ផ្ដើមអាជីវកម្មរបស់អ្នកនេះជាឱកាសរបស់អ្នកក្នុងការធ្វើដំណើរជុំវិញពិភពលោករកលុយនិងកសាងរបៀបរស់នៅដែលអ្នកចូលចិត្តយើងខ្ញុំទន្ទឹងរង់ចាំជួយអ្នកប្រែក្លាយក្តីសុបិនរបស់អ្នកទៅជាការពិតចូលចាប់ផ្ដើមអរគុណ។